KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទីមួយផលិតចែកចាយបំពង់ទីបចោនៅសំភារៈបណ្ដាញទឹកនៅកម្ពុជាការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលដែលអាដាមស៊ុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលបានជំរុញឲ្យម្ចាស់ស្ថានីយ៍ប្រេងសុំលិខិតបញ្ជាក់បច្ចេកទេសសវត្ថិភាពរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលកាលពីថ្ងៃទី10ខែកុម្ភៈម្សិលមិញបានដាក់ការជំរុញឲ្យម្ចាស់ស្ថានីយ៍ប្រេងឥន្ធនៈទា